สุดใดบางคนទាំងអស់គ្នា Good morning ឃើញផ្កាកលាបខ្ញុំល្អណាស់ចង់ថតឲ្យកំសាន្តមើលនេះផ្កាសេមួនតតដោតអញ្ចេះតែមិនអញ្ចឹងទេអាកត្រៃកាត់ស្មៅនឹងកាត់ទៅអស់ស្អាតណាស់ផ្កាកលាបនេះលើកមុនខ្ញុំដាក់នៅក្រោមដើមប៉មឯណាតយកមកដាក់នេះទៅរីកល្អមាន2ដើមមួយខាងនេះក៏ទៅបាត់ទៅនៅតែផ្កាពណ៌នេះស្អាតមែនទែនចាប់អារម្មណ៍ក៏ចង់ចេញមកថតឲ្យបងប្អូនទាំងអស់គ្នាមើលអូឆ្នាំនេះខ្ញុំយកចេញមកនេះ3ឆ្នាំហ្នឹងឆ្នាំនេះស្ទុះមែនទែនត្រឹមចកេះខ្ញុំហ្នឹងនេះសដែកខ្ញុំថតប៊ូសនេះឲ្យមើលតិចសដែកនេះសដែកពូជទៀបតែ2ខែជាងឯងចេញនេះចេញគូហើយនេះមានទៀតនេះមរះមាន2 4ដើមក្រូចសើចនេះចេញត្រួយរស់អានេះខ្ញុំផ្សំខ្មែរយើងហៅផ្សំអាកាំងវាហៅអីគេអែលេយើរីងអញ្ចឹងយើងកោសពីដើមចាស់ហើយយើងបិទដីដាក់ដីនឹងដបទឹកសុទ្ធព្រោះតាខ្ញុំដែលផ្សំបានតែផ្សំបានមួយដើមមករះគាត់រុំនេះត្រួយខ្ញុំឲ្យមើលរស់តែប៉ុណ្នេះម៉ារីថ្ងៃមុនឃើញចេញផ្កាដែរតែអត់នៅខ្ញុំមិនដឹងមិនខ្ញុំដាំមករះដូចអត់បានសោះក្តាប់អត់នៅនេះក្រៀមបាត់ឡើងខ្ពស់ណានេះដើមននងអញ្ចឹងមួយនេះខ្ញុំកប់មកដីនេះតតដោតឈើចឹងតែមិនអញ្ចឹងអស់ផ្កាស្បៃរឿងអូមើលសដែកនេះបងប្អូនខ្ញុំភ្ញាក់ព្រឹតប្រហែលថ្ងៃមុនខ្ញុំចេញមកទូចទេខ្ញុំថាចាំប្រហែលថ្ងៃក្រោយចាំចេញមកបេះខ្ញុំថាចេញមកថតផ្កាឲ្យមើលតបបងសដែកមើលនេះអត់ដឹងថាគាត់ប៉ុណ្ណឹងទូអាចសំខាន់ប្រហែលសដែកហ្នឹងឯនេះលោកឯនេះបងប្អូនមិនចេះខ្ញុំថាមិនចេះថាតែណាមើលនេះឥឡូវមើលតាមដៃខ្ញុំវិញមែនតែនទុកពូជហើយនេះអូយមានទូចចេញមកទៀតតាប្រហែលដើមឯងខ្ញុំដាំពីខែ4ពាក់កណ្ដាលខែ4ណានៅអូហាយ៉ូចូលពាក់កណ្ដាលខែ4ឡើងបានសេបដាក់ក្របទៅដីព្រោះអីនៅចុងខែ4មានកកម្ដងទៀតតែ3ដើមទេចេញមកនេះមើលដើមធំណា3ដើមនេះអូយផ្លែច្រើនមែនតើស្ដាយច្រើនមែនតើបងប្អូនខ្ញុំភ្ញាក់ព្រឹតលោកមើលតាមដៃខ្ញុំ Oh my god ហើយចុងនេះគាត់រុំប្រលេះចេញសិនតែមិនអញ្ចឹងវាចេញកលាក់អត់ស្អាតស្ដាយទេលោកឯណាវាច្រើនមែនតើលោកសប្បាយចិត្តណាទុកពូជឲ្យសិតតែទុកពូជឲ្យបានច្រើន Oh my god អូយនៅក្នុងនេះទៀតបងប្អូនឃើញទេនេះ Oh my god ស្
ដាច់អីក៏ល្អម្លឹងមើលណែតា3ដើមកុដនេះខ្ញុំបង្ហាញត្រឹងខ្ញុំបន្តិចនៅកណ្ដាលនោះវីតគាត់បានដៃគាត់ខ្ញុំដកឈើជុំវិញអញ្ចឹងទៅខ្ញុំដកអត់បានខ្ញុំធ្វើជាត្រឹងហ្មងទៅលោកបងប្អូនមើលត្រឹងហ្នឹងនេះមុនដំបូងខ្ញុំស្មានតែដើមមមាញតាបងប្អូនល្អដល់ហើយមិនដឹងជាដើមអីទេសង្ស័យតែវីតតែមើលទៅល្អខ្ញុំច្រឡំស្មានតែដើមមមាញតើឃើញបងប្អូនគាត់ share ដើមមមាញមិនមែនអញ្ចឹងផងក៏ខ្ញុំគិតថាមិនមែនជាមមាញទេនេះតឡាចតែតិចបើមិនតឡាចក៏តសក់ណាខ្ញុំដាំក្នុងក្រងកដាក់ជុំវិញទៅស្រួលដឹងថាគុំមួយណាយើងស្រោចទឹកតែអត់ល្អដូចដាក់ទៅផ្ទាល់ដីទេនេះក៏តឡាចដែរតែវាបានប៉ុណ្នេះទេអូយនិយាយពីសដែកខ្ញុំមិនចេះទៅថានេះបងប្អូនខ្ញុំឲ្យមើលសដែកខ្ញុំបន្តិចល្អណាស់នេះសដែកពូជពណ៌ស្វាយណាមួយបានពូជច្រើនណាស់ឆ្នាំនេះបេះខ្លះហ្នឹងនេះអាធំនោះទុកពូជប៉ុណ្នេះបេះឆាឆ្ងាញ់ណាឆាគ្រឿងឬមួយក៏ហាន់ល្អិតចៀនមួយពងមាន់ក៏ឆ្ងាញ់ដែរមើលណាច្រើនណាស់នៅនោះទៀតនៅក្នុងប៊ូសនោះទៀតច្រើនណាស់បងប្អូនមើលឃើញទេតា3ដើមតែនេះតែ4ទៅណាមួយទៅចាំមើលខ្ញុំរាប់1អូនេះមួយទៀត2 3 4ដើមមកទាំងអស់ណាមួយទៀតទេម្ដងនេះអីឃើញស្លឹកតែអត់ឃើញដើមអូនេះបងប្អូនឃើញតើនេះឃើញទេនេះ4ដើមទាំងអស់ល្អមែនតើនេះស្ដែកសុំតោស្មៅច្រើនបន្តិចណាពេញប៉ោះស្រួលដាំណាបងប្អូននេះក៏ដោះមកខ្លួនឯងទេប្រហែលជ្រុះក្របពីណាមកមានផ្លែណាពេញប៉ោះផ្លែធំមកមួយនេះបងប្អូនអ្នកឃើញទេឡើង3លាក់ខ្លួនពួនអាត្មានេះ3 4នេះននងខ្ញុំកប់ក្របហ្នឹងមានននងជ្រុងននងវែងននងមូលតែអត់ដឹងទេអត់ដឹងមួយណាមូលមួយណាវែងទេតោះតែចេញផ្លែមកតែខ្ញុំគិតថាននងជ្រុងស្លឹករៀងស្ដាងជាងព្រោះអីឆ្នាំមុនធ្លាប់ចំណាំដែរខ្ញុំដាក់ក្នុងក្រងអង្គគាត់ដោះរៀងយឺតជាងដាក់កប់ទៅដីហើយបើមីនលីបនេះបងប្អូនដឹងស្រាប់ហើយណានៅក្នុងប៊ូសហ្នឹងមុនដំបូងក្រាប Apple តកាត់ក្រាប Apple ចោលទៅជីករឹសជីកអីទៅដាក់ថ្មរោនអញ្ចឹងដាំបន្លែច្រើនណាស់ដកចោលតែអត់អស់ទៅនេះទុកពូជខ្លះតោះគាត់ដកអញ្ចឹងទៅហើយខ្ញុំដាក់មេឃ Apple ធំនោះនៅខាងនោះមានដើម Apple ធំមួយចេះតែកាត់មេឃយកមកដល់ធ្វើត្រឹងតនៅក្នុងហ្នឹងដកអត់អស់ដាំអីជុំវិញឲ្យគាត់ឡើងគាត់វាអញ្ចឹងទៅនេះម្ទេសនេះយកចូលផ្ទះគេហៅម្ទេសខួបអញ្ចឹង
ច្រើនជាងមួយឆ្នាំហើយនេះដាំពី spring មុនហើយយកចូលផ្ទះហើយយកមកកប់ដីវិញយកចូលផ្ទះដាក់ផើងអូហើយយកតាពាក់កណ្ដាលខែ10ហ្នឹងត្រូវប្រមូលចូលផ្ទះហើយអ្វីដែលថាយើងស្ដាយនេះស្ដាយនឹងបង្ហាញបងប្អូនហើយស្ដាយនេះអត់វាទេនៅខ្លីៗទេប្រហែល2ចង្អាមពីដី2ចង្អាមពីដីហើយតែ2ខែជាងចេញផ្លែហើយនេះពុកឲ្យមកស្ដាយនេះក្របស្វាយខ្ញុំដុះនៅទេបងប្អូនដឹងក្របស្វាយទេអាក្របស្វាយទុំហ្នឹងលើកមុនខ្ញុំកប់ទាំងអាក្របសបកសេលខាងក្រៅអត់ឃើញដុះទេតើខ្ញុំឃើញ YouTube គេបង្ហាញយើងបកអាសេលខាងក្រៅនឹងចេញណាហើយយើងដាក់រុំ napkin រុំกระดาษប្រើនៅផ្ទះបាយហ្នឹងដាក់ទឹកសើមរុំដាក់ក្នុង Ziploc bag ទៅប្រហែលជា10ថ្ងៃចេញឬចាំយកមកដោតចុះអត់តាន់ឃើញចេញមកតែដឹងអារុះហើយចេញខៀវចឹងនេះក្បាលម្នាស់ខ្ញុំចេះតែកប់ចឹងទៅរស់តើនេះខ្ញុំកប់ក្របស្វាយដែរនៅខៀវអញ្ចឹងដឹងអារស់ហើយអូយលពៅខ្ញុំគាត់ខំលូនក្រាបចេញមករោថ្ងៃអាណិតណានេះទាញទៅក្នុងនេះលពៅវែងនេះគល់ខ្ញុំដាក់ក្រោមដើមប៉មរៀងតិចគាត់វាមករោថ្ងៃ